រាបសួរទៅដល់បងប្អូនសូមស្វាគមន៍មកកាន់ Channel និទានរឿងខ្មោចថ្ងៃនេះខ្ញុំមានរឿងនិទានមួយដែលយកមកសម្រាយចែកជូនអ្នកទាំងអស់គ្នាដែលមានចំណងជើងថាខ្មោចចងកនៅក្រោមដើមជ្រៃ សូមរីករាយសន្តាប់ដូចតទៅ កាលពីព្រេងនាយ មានភូមិមួយឈ្មោះថាភូមិព្រៃជ្រៃភូមិនេះល្បីមានដើមជ្រៃធំមួយដើម ដែលមានអាយុកាលរាប់សតវត្សដុះត្រឈឹងត្រឈៃនៅកណ្ដាលវាលស្រែដែលលាតសន្ធឹងគ្មានទីបញ្ចប់ ដើមជ្រៃនោះមិនត្រឹមតែជាទីសក្ការៈបូជារបស់អ្នកភូមិប៉ុណ្ណោះទេ តែក៏ជាកម្លែងដែលមានរឿងនិទានចម្លែកចម្លែកតគ្នាជាច្រើនជំនាន់មកហើយ រឿងនិទានដែលល្បីជាងគេនោះ គឺរឿងខ្មោចស្រីម្នាក់ដែលបានចងកសម្លាប់ខ្លួននៅមេឃជ្រៃនោះអ្នកភូមិចាស់ចាស់ៗបានហាមក្មេងៗមិនឲ្យទៅក្បែរដើមជ្រៃនោះនៅពេលយប់ដាច់ខាតព្រោះគេថាវិញ្ញាណនាងនៅតែវិលវិលនៅទីនោះ ហើយតែងតែលួងបន្លាចអ្នកដែលហ៊ានបំពេញចូលទឹកដីរបស់នាង ថ្ងៃមួយមានបុរសវ័យក្មេង3នាក់ឈ្មោះសុខារតនានិងពិសិដ្ឋបានធ្វើដំណើរមកពីទីក្រុងដើម្បីបោះតង់កម្សាន្តនៅតំបន់ជនបទក្បាលភូមិព្រៃជ្រៃនេះពួកគេទាំង3នាក់សុទ្ធតែជាមនុស្សសម័យថ្មីមិនជឿរឿងខ្មោចព្រាយបិសាចទាំងអស់ អញបានលឺមកថាមានខ្មោចចងកនៅដើមជ្រៃហ្នឹងអាតាំងពីសម័យកាលបុរាណមកម្លេះ ខ្មោចអីសុទ្ធតាំងជារឿងនិទានចាស់ចាស់បំភ័យក្មេងទេ សុខាឆ្លើយតបដោយមើលងាយ តែថាទៅចោះបើយប់នេះយើងទៅបោះតង់ចំក្បែរដើមជ្រៃនឹងតែម្ដងទៅមិនដែររតនាដែលជាមនុស្សចូលចិត្តផ្សងព្រេងជាងគេនិយាយឡើង លុះព្រះអាទិត្យលិចបាត់ទៅ ភាពងងឹតក៏បានសាយភាយពេញផ្ទៃមេឃខ្យល់រាត្រីចាប់ផ្ដើមបក់ផាត់មកជាមួយនឹងភាពត្រជាក់ស្រើកៗទាំងបីនាក់បាងដើរសម្ដៅទៅដើមជ្រៃដ៏ធំសម្បើមពេលទៅដល់ពួកគេឃើញដើមជ្រៃនោះមានទំហំធំជាងអ្វីដែលគេនឹកស្មានដល់មែករបស់វាលាកសន្ធឹងត្រសាយគ្របដណ្ដប់ស្ទើរពេញវាលមួយកន្លែង ក្រោមពន្លឺព្រះច័ន្ទស្រាលស្រាលដើមជ្រៃនោះមើលទៅដូចជារូបយក្សដ៏គួរឲ្យខ្លាចកំពុងឈរចាំយាមអញគ្រាន់តែមើលក៏ព្រឺសម្បរដែររតនានិយាយតិចតិចអត់អីទេខ្លាចអីយើងដុតភ្លើងនៅក្បែរនឹងទៅសុខានិយាយបណ្ដើក៏ចាប់ដើមរៀបចំកន្លែងបោះតង់ក្រោមលុបជ្រៃតែម្ដង តែមិនយូរប៉ុន្មានពួកគេក៏ចាប់ផ្ដើមមានអារម្មណ៍ថាមានអ្វីមួយយ៉ាងមិនស្រួល ខ្យល់ចាប់ផ្ដើមបក់កាន់តែខ្លាំងឡើងខ្លាំងឡើងហាក់ដូចជាខុសពីធម្មតាសំឡេងស្លឹកឈើប៉ះគ្នាឬគ្រឿតគ្រឿតដូចជាសំឡេងមនុស្សខ្សឹបខ្សៀវនៅក្បែរពួកឯងឮអីអត់ពិសិដ្ឋសួរដោយសំឡេងតិចតិច ឮស្អីឯណាឮតែខ្យល់បក់នឹងសុខាឆ្លើយទាំងព្យាយាមធ្វើជាមិនខ្លាច ស្រាប់តែពេលនោះ មានសំឡេងសែកខ្សឹកខ្សួលយ៉ាងស្ងៀមស្ងាត់កាន់តែច្បាស់ច្បាស់ក៏បន្លឺចេញមកពីលើមេឃជ្រៃដ៏ធំមួយដែលលយចូលមកត្រឹមពីលើក្បាលរបស់ពួកគេបន្តិច សំឡេងនោះស្ដាប់ទៅដូចជាសំឡេងមនុស្សស្រីដែលកំពុងយំផងសាយផង ភ្លាមនោះភ្លើងដែលកំពុងឆេះយ៉ាងសន្ធោសន្ធៅក៏បានរលត់ដល់ឯកឯងភាពងងឹតក៏បានរុំព័ទ្ធខ្លួនពួកគេទាំងបីនាក់ភ្នែករបស់ពួកគេសម្លឹងរកគ្នាទៅវិញទៅមកដោយក្តីភ័យខ្លាច យីមិនក៏ភ្លឹងរលត់អញ្ចឹងរតនានិយាយទាំងញ័រមាត់ ប្រហែលខ្យល់ខ្លាំងពេកហើយសុខានៅតែព្យាយាមរកហេតុផល តែពេលនោះស្រាប់តែមានក្លិនក្រអូបឈ្ងុយដូចក្លិនផ្កាម្លិះលាយឡំនឹងក្លិនស្អុយសាប់បន្តិចក្រោយមកក៏មានស្រមោលបានអណ្ដែតមកពីលើមេឃជ្រៃនោះ ពួកគេដឹងភ្លាមថានេះមិនមែនជាក្លិនធម្មតាទេ ភាពត្រជាក់ចាប់ផ្ដើមរត់តាមឆ្អឹងខ្នងរបស់ពួកគេគ្រប់ៗគ្នា អញគិតថាយើងគួរតែចេញពីទីនេះឥឡូវនេះហើយពិសិដ្ឋនិយាយទាំងញ័រប្លង់នំ ហាមនិយាយអីទាំងអស់សុខាខ្សឹបតិចតិចហើយព្យាយាមដុតភ្លើងម្ដងទៀតតែពេលកំពុងដុតភ្លើងស្រាប់តែមានស្រមោលខ្មៅមួយបានលេចឡើងនៅលើមេឃជ្រៃដ៏ធំនោះស្រមោលនោះមានសន្តានជាមនុស្សស្រី មានសក់វែងអន្លាយថ្លាក់បិទបាំងមុខចិត្តឈឹងហើយស្លៀកពាក់អាវសរហែក ស្រមោលនោះកំពុងព្យួរកនិងខ្សែចងនឹងមែកឈើរូបភាពនោះច្បាស់ក្រឡែតក្រោមពន្លឺព្រះច័ន្ទដ៏រលួយ ណែវើយណែពួកហែងមើលទៅលើនោះរតនាស្រែកឡើងដោយខ្លាចផងយំផង សុខានិងពិសិដ្ឋងើបមើលឡើងលើភ្លាមភ្នែករបស់ពួកគេបើកធំធំដោយក្តីតក់ស្លុតបំផុត គឺពិតជារូបស្រីម្នាក់ដែលកំពុងព្យួរកមែន រូបភាពនោះនៅស្ងៀមមួយសន្ទុះបន្ទាប់មកក៏ចាប់ផ្ដើមយល់តិចតិចទៅមកតាមចង្វាក់ខ្យល់ សំឡេងសើចស្រេចៗក៏លួនលឺឡើងម្ដងទៀត ស្រាប់តែសាកសពនោះបានងើបមុខឡើងយឺតយឺតភ្នែកទាំងគូរបស់នាងមានពណ៌ក្រហមឆ្អៅដូចឈាម ហើយមុខនាងមានស្នាមជាំខៀវស្វាយដោយសារការចង្កក នាងសម្លឹងមកកាន់ពួកគេទាំងបីនាក់ចំចំៗដោយទឹកមុខឈឺចាប់លាយឡំនឹងក្តីអាឃាតមាត់របស់នាងបានបើកយឺតយឺតៗហើយសម្លេងស្អកស្ដាប់ស្ទើរមិនលឺក៏បន្លឺឡើង ពួកឯងហ៊ានមកកន្លែងយើងរំនៅផង ពួកឯងត្រូវតែស្លាប់ភ្លាមភ្លាមនោះសាកសពរបស់នាងក៏បានយោលទៅមុខយ៉ាងលឿនសំដៅមករកពួកគេខ្សែដែលចងកនាងក៏បានលាតសន្ធឹងចេញមកដូចជាដៃដ៏វែងអន្លាយកំពុងរវៃចាប់ពួកគេក្លិនស្អុយសពក៏កាន់តែខ្លាំងឡើង អញថាខ្មោចខ្មោចមែនរត់សុខាស្រែកយ៉ាងខ្លាំងបំផុត ទាំង3នាក់ក៏បានស្ទួររត់យ៉ាងលឿនមិនងាកក្រោយឡើយពួកគេរត់ទាំងកម្រោលជំពប់ជើងដួលបោកប្រប្រាស់លើដីជាច្រើនលើកច្រើនសារក៏មិនឈប់សំឡេងសើចខ្សុកសួននោះនៅតែបន្លឺតាមពីក្រោយដេញប្រកិតប្រកិតខ្សែដ៏វែងអនឡាញនោះហាក់ដូចជានៅតែដេញចាប់ពួកគេ រហូតដល់ពួកគេរត់ចេញផុតពីបរិវេណដើមជ្រៃនោះបានឆ្ងាយទើបសំឡេងសើចក៏បានស្ងប់បាត់ទៅវិញពួកគេទាំងបីនាក់បានដួលដេកដកដង្ហើមលឺហឺហឺនៅក្បែរផ្លូវកៅស៊ូខ្លួនប្រាណរបស់ពួកគេត្រជាក់ស្រែបដោយសារតែភាពភ័យខ្លាច ឥឡូវជឿនៅអញថានៅនឹងមានខ្មោចម្នាក់ម្នាក់អត់ជឿអញរតនានិយាយឡើងទាំងទឹកមុខស្លេកស្លាំង សុខានិងពិសិដ្ឋមិនបាននិយាយអ្វីមួយម៉ាត់ឡើយពួកគេត្រឹមតែងក់ក្បាលតិចៗចាប់តាំងពីយប់នោះមកពួកគេទាំងបីនាក់មិនហ៊ាននិយាយរឿងប្រមាថមើលងាយខ្មោចព្រាយបិសាចទៀតឡើយ ពួកគេបានរៀនមេរៀនដ៏មានតម្លៃមួយថារឿងខ្លះក្នុងលោកនេះមិនមែនសុទ្ធតែអាចបញ្យល់បានដោយហេតុផលឡូស៊ីកនោះទេ ហើយដើមជ្រៃចាស់នៅភូមិព្រៃជ្រៃនោះនៅតែឆតត្រឈឹងត្រឈៃដដែលតែសម្រាប់អ្នកភូមិនៅទីនោះក៏ដូចជាសម្រាប់បុរសទាំងបីនាក់នោះដែរដើមជ្រៃនោះមិនមែនគ្រាន់តែជាដើមឈើធម្មតានោះទេ វាជាទីតាំងនៃទុក្ខសោកដ៏សែនជ្រាលជ្រៅមួយ ជាកន្លែងដែលវិញ្ញាណដ៏សែនឈឺចាប់របស់នារីរងគ្រោះម្នាក់នៅតែលងបន្លាចរងចាំរកយុត្តិធម៌នៅទីនោះរហូតមក ពេលយប់ខែងងឹតម្ដងម្ដងនៅតែមានអ្នកភូមិឮសំឡេងខ្សឹបសៀវនិងសំឡេងយោលទៅមកពីលើមេឃជ្រៃនោះហាក់ដូចជានាងនៅតែព្យួរកនៅទីនោះមិនទាន់បានស្ងប់សេចក្តីឡើយ សាច់រឿងនិទានយើងបានឈានមកដល់ទីបញ្ចប់បើបងប្អូនពេញចិត្តនៅវីដេអូនេះសូមកុំភ្លេចជួយ Like និង Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តនិងទទួលបានវីដេអូសាច់រឿងខ្មោចរន្ធត់នៅពេលក្រោយជាបន្តទៀតសូមអរគុណសូមជម្រាបលា